ដំណឹងនៃជ្រៀងផ្ដាមដំកន្លងទៅពេលជាយុខែឆ្នាំតាឲ្យទ្រាំចាំទ្រាំចាំទ្រាំចាំដេកទៅពេលនេះចំពេលសៀមរាបបងអើមានតែអ្នកហើយព្រះលោកដំរើជួយផងគ្រាន់ឲ្យបងបានរស់នៅជាគ្នាតទៅនឹងចំពេលអើ